ដែលជាអាហារដែលមានប្រូតេអ៊ីនច្រើនជាងអាហារដទៃគឺជារឿងល្អមួយចំពោះសុខភាពបន្លែផ្លែឈើជាប្រភពដ៏អស្ចារ្យនៃវីតាមីនជាតិរ៉ែរួមទាំងសារធាតុចិញ្ចឹមសំខាន់ៗជាច្រើនទៀតដែលរាងកាយត្រូវការ ទោះបីជាយ៉ាងណាក៏ដោយអ្នកជំនាញផ្នែកសុខភាពជាច្រើនបានណែនាំថាអ្នកទទួលទានបន្លែនិងផ្លែឈើដែលមានពណ៌ស្វាយកាន់តែច្រើនក៏ព្រោះតែវាផ្ទុកទៅដោយអត្ថប្រយោជន៍ចំពោះសុខភាពគួរឲ្យកត់សម្គាល់មួយពន្យឺតភាពចាស់តាមវ័យបន្លែនិងផ្លែឈើពណ៌ស្វាយមានផ្ទុកទៅដោយសារធាតុប្រឆាំងអុកស៊ីតកម្មដែលជួយពន្យឺតដំណើរការនៃភាពចាស់តាមវ័យ ដូច្នេះប្រសិនបើអ្នកចង់ទទួលបានសម្រស់មើលទៅក្មេងជាងវ័យអ្នកគួរតែទទួលទានអាហារដែលមានពណ៌ស្វាយឲ្យបានច្រើននេះក៏ព្រោះតែកម្រិតនៃសារធាតុប្រឆាំងអុកស៊ីតកម្មរបស់ផ្លែឈើនិងបន្លែប្រភេទនេះមានខ្ពស់ជាងបន្លែផ្លែឈើពណ៌ដទៃចូលចាំថាពណ៌របស់បន្លែផ្លែឈើកាន់តែចាស់ឬដិតប៉ុណ្ណាសារធាតុប្រឆាំងអុកស៊ីតកម្មក៏មានច្រើនប៉ុណ្ណោះដែរ 2. ក្រុមគ្រងសម្ពាធឈាមអាហារដូចជាផ្លែព្រូនផ្លែត្រប់ទំពាំងបាយជូនិងស្ពៃក្តោបពណ៌ស្វាយអាចជួយដល់ការគ្រប់គ្រងកម្រិតសម្ពាធឈាមរបស់អ្នកបានយ៉ាងល្អប្រសើរដោយសារតែបន្លែផ្លែឈើប្រភេទនេះមានផ្ទុកសារធាតុ ការទទួលទានអាហារបន្លែផ្លែឈើពណ៌ស្វាយអាចជួយបង្ការជំងឺមហារីកមួយចំនួនផងដែរ 3. ទប់ស្កាត់ការឆ្លងមេរោគផ្លូវបង្ហូរនោមអត្ថប្រយោជន៍ផ្សេងទៀតនៃការទទួលទានបន្លែផ្លែឈើពណ៌ស្វាយគឺជាការកាត់បន្ថយការបង្ករោគនៅលើផ្លូវបង្ហូរនោម នេះដោយសារតែសារធាតុអេនថូស៊ីយ៉ានីនដែលមានវត្តមានក្នុងអាហារពណ៌ស្វាយបង្ការបាក់តេរីដូចជាអ៊ីកូឡាយមិនឲ្យតោងជាប់ទៅនឹងជញ្ជាំងនៃបំពង់បង្ហូរនោមការណាញ៉ាំអាហារពណ៌ស្វាយច្រើនប៉ុណ្ណាភាគរយសុវត្ថិភាពជាឆ្ងាយពីបញ្ហាទាក់ទងនឹងផ្លូវបង្ហូរនោមក៏កាន់តែច្រើនប៉ុណ្ណោះដែរ 4. ល្អសម្រាប់សុខភាពបេះដូងវាគឺជារឿងសំខាន់ណាស់ដែលអ្នកត្រូវតែថែរក្សាសុខភាពបេះដូងឲ្យបានល្អគ្រប់ពេលដើម្បីទប់ស្កាត់បញ្ហានៃជំងឺបេះដូងផ្សេងៗ ហើយវិធីសាស្ត្រដ៏ល្អដើម្បីថែរក្សាសុខភាពបេះដូងនោះគឺការបន្ថែមបន្លែផ្លែឈើពណ៌ស្វាយចូលទៅក្នុងរបបអាហារប្រចាំថ្ងៃសារធាតុប្រឆាំងអុកស៊ីតកម្មនិងសារធាតុអេនថូស៊ីយ៉ានីនដែលមានវត្តមានក្នុងអាហារពណ៌ស្វាយអាចជួយធានាបានថាបេះដូងរបស់អ្នកស្ថិតនៅក្នុងស្ថានភាពដ៏ល្អប្រសើរបំផុត 5. ការកាត់បន្ថយហានិភ័យនៃជំងឺមហារីកពោះវៀនធំដោយសារតែសារធាតុអេនថូស៊ីយ៉ានីនដែលមានវត្តមានក្នុងបន្លែផ្លែឈើពណ៌ស្វាយនេះតែម្ដងវាពិតជាមានឥទ្ធិពលខ្លាំងណាស់ក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺមហារីកប្រភេទនេះ